ចាជំរាបសួរនាងខ្ញុំឈ្មោះសុផុនម៉ាន់ដេជានាយិកានៃសាលារៀនសុវណ្ណភូមិទីតាំងដូនពេញនៃស្ថាប័នអប់រំ NTC Group នាងខ្ញុំបានបម្រើនៅក្នុងស្ថាប័ន NTC Group អស់រយៈពេល17ឆ្នាំនិងបានបម្រើការនៅក្នុងសាលារៀនសុវណ្ណភូមិទីតាំងដូនពេញតួនាទីជានាយិកានៅទីនេះគឺរយៈពេល10ឆ្នាំនាងខ្ញុំបានធ្វើការនៅក្នុងសាលារៀនសុវណ្ណភូមិទីតាំងដូនពេញនៅក្នុងស្ថាប័នអប់រំ NTC Group នេះនាងខ្ញុំពិតជាមានមោទនភាពយ៉ាងក្រៃលែងដែលស្ថាប័ន NTC Group បានផ្ដល់តម្លៃឲ្យនាងខ្ញុំក្នុងនាមជាស្ត្រីម្នាក់និងលើកកម្ពស់មកលើស្ត្រីក្នុងការអនុវត្តការងារមិនមែនតែនាងខ្ញុំតែម្នាក់ទេដែលជាស្ត្រីដែលបម្រើការនៅក្នុងសាលារៀនសុវណ្ណភូមិទីតាំងដូនពេញនិងស្ថាប័ន NTC Group ទាំងមូលមានបុគ្គលិកស្ត្រីជាច្រើនដែលបានបម្រើការងារនៅទីនេះដែលមានតួនាទីជាគ្រូបង្រៀនជាបុគ្គលិកខាងផ្នែកការផ្ដល់ព័ត៌មានជាបុគ្គលិកផ្សេងៗប្រធានផ្នែកអនុប្រធាននិងប្រធានកាយាល័យជាច្រើនដែលជាស្ត្រីការឲ្យតម្លៃមកលើស្ត្រីគឺជាភាពដ៏អស្ចារ្យមួយនៅក្នុងស្ថាប័នមួយដែលជាស្ថាប័នដ៏គំរូសម្រាប់ស្ថាប័នផ្សេងៗដែលបានផ្ដល់កិត្តិយសឲ្យក្នុងនាមនាងខ្ញុំជាស្ត្រីបានឈរនៅទីនេះតួនាទីជានាយិកានេះនាងខ្ញុំពិតជាមានមោទនភាពនិងមានភាពកក់ក្ដៅជាខ្លាំងក្នុងការអនុវត្តការងារសម្រាប់នាងខ្ញុំតាល់ធ្លាប់មានមតិជាច្រើនធ្លាប់មានមិត្តភ័ក្ដិគ្រួសារជាពិសេសគ្រួសាររបស់ខ្ញុំតាល់ដែលគាត់គិតថាអ្នកខ្ញុំមានការលំបាកជាច្រើនក្នុងការធ្វើការងារទាំងការងារនៅកន្លែងយើងប្រើចំណាយពេលច្រើនយើងត្រូវប្រើពេលវេលាច្រើនហើយការងារនៅផ្ទះក៏ត្រូវការពេលវេលាច្រើនសម្រាប់ក្រុមគ្រួសារជាពិសេសសម្រាប់កូនកូនតូចៗប៉ុន្តែខ្ញុំគិតថាអ្វីដែលខ្ញុំឆ្លើយត្រឡប់ទៅវិញវាមិនមែនជាឧបសគ្គសម្រាប់នាងខ្ញុំអ្វីដែលនាងខ្ញុំអាចធ្វើបាននាងខ្ញុំត្រូវតែធ្វើការបែងចែកពេលវេលាសម្រាប់គ្រួសារនិងធ្វើការបានចែកពេលវេលាសម្រាប់ការងារចាស់ជាចុងក្រោយនេះក្នុងឱកាសអបអរសាទរទិវាសិទ្ធិនារី8មីនាខួបទី108ក្រោមប្រធានបទលើកកម្ពស់សមភាព gender និងគាំពារសង្គមដើម្បីអភិវឌ្ឍធនធានមនុស្សនាងខ្ញុំសូមជូនពរដល់ស្ត្រីទាំងអស់គ្នាដែលនៅក្នុងពិភពលោកសូមឲ្យមានសុខភាពល្អនិងមានសេចក្តីសង្ឃឹមជានិច្ចនិងជឿជាក់ដើម្បីចូលរួមក្នុងការអភិវឌ្ឍសង្គមជាតិទាំងមូលចាស់សូមអរគុណសាលារៀនសុវណ្ណភូមិជាសាលាចំណេះទូទៅខ្មែរធំជាងគេនិងល្អជាងគេនៅកម្ពុជា